ប្រតដល់គុណខ្មែរកម្ពុជាស្រុងភាវីត្រៀមដណ្ដើមមេដាយមាសហើយក្រោយបំបាក់វៀតណាមក្នុងវិញ្ញាសាកីឡាប៊ីយ៉ានៅប្រិមិត្តអង្ការុំសមាគមប្រិមិត្តវល់មកកាន់នីតិព័ត៌មានកីឡាជាតិនិងអន្តរជាតិថ្មីៗបើសិនជាប្រិមិត្តពេញចិត្ត ໃນການផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជាឬក៏ Lang tư can vẹp đại prod đàn đàm mê đai mê vinh nha sa kê la bì giá Nà bây mất Nkha rôm sri si Nập sa thầm nơp y on pi san sóc chọn thịt bành Kát bì thang ai tìm rạm pi kha ưu sập hiê cho nam pi pon mà phạch bấy Kê la kà rà ni srung phê vi Bàn dọc nha kê la kà rà ni mọc pi bà tê Philippines Lang mô can vẹp bẹp khan áp đại prod khanong bà tê ka kê la si kem lực tì xam sập pi ឆ្នាំ2028បាទស្រុងភាវីនេះប្រិមត្តណាបាទខ្ញុំជឿជាក់ថាគាត់នឹងយកបានមេដាយមាសបាទគាត់បំបាក់វៀតណាម24ទល់នឹង10បាទបងប្អូនមិនមែនជារឿងចៃដន្យទេក៏ប៉ុន្តែវាគឺជាការពិតនេះគឺជារឿងអស្ចារ្យណាបងប្អូននេះគឺជារឿងអស្ចារ្យមែនតែនសម្រាប់កម្ពុជាឃើញថាកូនខ្មែរយើងអ្នកមានស្នាដៃគឺច្រើនណាស់ ដល់ពេលស៊ីហ្គេមនៅកម្ពុជាបានដឹងថាអូបាទនៃកូនខ្មែរយើងពិតជាបាទខ្លាំងមែនបាទកូនខ្មែររបស់យើងអញ្ចឹងយើងឃើញស្រាប់ហើយបាទថាកីឡាកីឡាការនីរបស់កម្ពុជាពួកគាត់សុទ្ធតែជាបាទអ្នកមានសមត្ថភាពពិតប្រាកដបាទស្រួងភាវីនេះប្រិមត្តណាគាត់ល្បីខ្លាំងនៅកូរ៉េក៏ល្បីខ្លាំងនៅកូរ៉េខាងត្បូង หากគាត់ធ្លាប់ឈ្នះជើងឯកទ្វីបអាស៊ីគាត់ធ្លាប់បាទប្រកួតនៅលើឆាកអន្តរជាតិបាទធំធំនោះគឺច្រើនរាប់ផ្លិចទៅហើយបាទនឹងស្រុងភាវីពិតជាបន្ធម្មតាទេប្រិមត្តបាទចូលរួមអបអរសាទរដល់កីឡាការនីកម្ពុជាឡើងទៅវគ្គប្រាច់ព្រាត់មួយទៀតហើយបាទនៅខ្លាំងមានខាន់ចេសាឥឡូវនេះមកស្រុងភាវីនឹងមានកីឡាការនីយើងជាច្រើនរូបទៀតដែលពួកគាត់មានសមត្ថភាពខ្លាំងខ្លាំងបាទ មានសមត្ថភាពខ្លាំងខ្លាំងអញ្ចឹងបងប្អូនតេតងបាទទៅនឹងព័ត៌មាននេះបាទប្រិមត្តចូលរួមបាទបញ្ចេញមតិយោបល់បាទមកអ្នកមួយផងហើយត្រៀមហូទាំងអស់គ្នាណាប្រិមត្តណាបាទត្រៀមហូទាំងអស់គ្នាបាទស្រុងភាវីពិតជាអស្ចារ្យមែនណាបងប្អូនបាទពិតជាអស្ចារ្យមែនបាទគាត់មានសមត្ថភាពហើយនៅពេលមុននេះទៀតសោតបាទស្រុងភាវីនឹងបានធ្វើការបង្ហោះនៅលើកណេតនៃ Facebook បាទរបស់ខ្លួនណាប្រិមត្តបាទ Facebook របស់ខ្លួនដោយបង្ហោះរូបភាពអមជាមួយនឹងខ្លឹមសារយ៉ាងដូចនេះថាខ្ញុំប្រកួតដល់វគ្គប្រដាក់ប្រដហើយពុកម៉ែបងប្អូនប្រកួតល្ងាចម៉ោង 6:00នាទីល្ងាចអាចចូលរួមមើលខាងក្រៅល្អជាងណាអ៊ីអនជាន់ទី3ខ្ញុំចង់ឲ្យប្រជាពលរដ្ឋរបស់ខ្ញុំមានតែស្នាមញញឹម โอ้ยบ่าน่ะเปรมมันอะไรนี่สรุงพีวีบ่าเคยท้าบังฮ่าหายบ่าตรียมไม่บริมันอ่ะบ่ามองผมมวยลิงนี่หายกรมบาลเตียจมรือเจียดกรรมปีเจียนั่งก่อนลิงนี่นั่งได้บ่าคือดันดาวเมดได้บ่ามีสีเกมบ่าโยยบ่าสไตเจียบ่าการประกวดสำคัญอะไรตนาตนาใจบ่าลิงนี่บ่าปัดเจียมันทอมราตีเปรมมัน บาปปัดเชื่อมันทอมราตีจังยังจำตามดานบาเต็มออกนี่เตะตรงตนึงบาการประกูรบกีฬาการนี้โดยน้ำรบกรรมไปเชื่อสรุงพีวีบาเตรียมเตรียมเตรียมยกไม่ได้มีโดยบาเกล้าบาเตะบาขนมซาลกรรมไปเชื่อวิญญาณพนักบรอบากอลเกียดยังได้ปานโดนีซีโอ้ยบาอย่างไม่ยังมาเตลเงียดนี่บาเปรย์มดบานดันดาวไม่ได้มีเช้านะ นะบ่าอะไรนี่จำตามดานบรรทออตะติดจะเมื่อถ้าตาเมียนเอาไว้ทำไมเอาไว้พลายเตี้ยเตี้ยบ่บางไม่ได้เมียเตี้ยโอ้ยบ่ารุเพอพายเปรมบ่ารุเพอพาย
Nhưng chẳng tệ tôn tới đường át thả bọt bỏ mìn của mìn tại bà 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 năng đáy. Chỉ chung kháu bà xôm chùm riêng lìa bà rìa mật tình ạc nìa. Rọt đáo quân khả mai Cambodia.